បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាអឺនេះរថយន្ត Rail 4ដែលខ្ញុំទៅតែកាត់បានបងប្អូនថ្មីមែនតើបងប្អូន Rail 4នេះគឺ06អូខេក្នុងលឿងប៉ុងមួយបងប្អូនហើយឡានខ្ញុំលេងហើយអស់គឺជាពីងទឹក laser ហើយហើយសបកជាគៀងមិនមែនតៃវ៉ាន់ណាបងប្អូនបងប្អូនគឺសបកជាគៀងសេនបងប្អូនសាកលេខក៏មានកាត់ពីខែតែសាកលេខគឺសាកលេខស៊ីននៅក្នុងថ្មីមែនតើបងប្អូនទឹកថ្នាំស៊ីនមកជុំតែម្ដងបងប្អូនទៅឥឡូវបងប្អូនមើលមកមួយញ៉ែតអីនេះអូខេកប់អូខេពន្ធផ្លូវ250,000នេះបងប្អូនទៅហើយសិចដែកខាងក្នុងអីគឺអេមមែនតើអញ្ចឹងក្នុងលឿងកម្រើជើង VIP ហើយមញ៉េ Android ខ្ញុំលេងអា Big Screen 10 inch ហ្មងបងប្អូនទៅអូខេបងប្អូនមើលសុខភាពអីបងប្អូនមើលនេះនៅទាំងអស់ទៅសបុកខ្មុំអីគឺនៅស៊ីនបងប្អូនសបុកខ្មុំគឺបច្ចាក់ជូននៅស៊ីនតែដែកថ្មីអញ្ចឹងគឺស៊ីម៉ាំងនៅស៊ីនបងប្អូនអញ្ចឹងចេញពី Tech My Family 80លក់រយន្តគឺឡានបបុកបប៉ះមិនយកចូលទេសបុកខ្មុំអត់ស៊ីនក៏អត់កាន់ដែរអញ្ចឹងបងប្អូនឆ្លាញ់ Rail 406នេះដូររៀងហើយពុកម៉ែបងប្អូនឆ្លាញ់គឺអញ្ជើញមកអានេះគឺប៉ុង1ហើយខាងក្នុងលឿងប៉ុង8ខ្ញុំមែនខ្ញុំសូមអធិស្ឋានដែរដបងប៉ុង4មែនបងប្អូននេះប៉ុង18អញ្ចឹងបងប្អូនមើលសាកលេខមកក្រោយអត់មានបាត់ទេអញ្ចឹងគឺឡានគឺថ្មីថ្មីមែនតើបងប្អូនបាទបងប្អូនមើលសិតដែកនេះមិនធម្មតាស្គតពីខាងនេះអីអូខេអញ្ចឹងខាងក្នុងខាងក្រៅជាងគឺធានាជូនកញ្ចក់គឺនៅស៊ីនមកជុំទៀតបងប្អូនតើកញ្ចក់មិនគឺនៅអេមតែម្ដងអូខេតោះគេក្នុងគឺថ្មីបងប្អូនតើក្នុងថ្មីប្រើទៅតែ130,000គីឡូជាងហើយប្រេងម៉ាស៊ីនមិនគឺថ្មីចាស់អញ្ចឹងពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ជាមួយ Rail 4នេះពុកម៉ែបងប្អូនអាចអញ្ជើញបានបងប្អូនមើលនោះអូខេពងនៅក្នុងមិនក៏មានអូខេពងនៅពូកនេះក៏មានពងនៅនេះអញ្ចឹងគឺពងច្រើនណាស់បងប្អូនទៅហើយពងនៅថ្នាំក្រួយទៀតអញ្ចឹងឡាននេះគឺ option ខ្ពស់បងប្អូនអញ្ចឹងបងប្អូនមើលពងសុវត្ថិភាពនឹងក្រួយនេះមិនទៀតគេទៅអញ្ចឹងបងប្អូនឆ្លាញ់ Rail 4នេះអេមឲ្យសំឡេងវិញគឺបុកមានណាសំឡេងមិនធម្មតាអញ្ចឹងចេញពី Pick My Family 80លុយយន់គឺធានាជូនពុកម៉ែបងប្អូនគឺថ្មីមិនឲ្យខកបំណងទេបងប្អូនទៅហើយសបកកង់ឲ្យគឺនៅថ្មីថ្មីប្រើបានបងប្អូនទៅអូខេតោះគុច laser គឺនៅ aim បងប្អូនមើលប្លុកម៉ាស៊ីនមកបន្តិចទៅប៉ុន្តែខ្ញុំអូខេបើកកាតឲ្យដៃមកខាងបងប្អូនមើលអញ្ចឹងខ្ញុំបង្ហាញជូនមកបន្តិចអូខេគឺជាជូនថ្មីណាបងប្អូនទៅបងប្អូនមើលទាំងម៉ាស៊ីនដៃគឺស្អាតស្មើដោយសារសម្ពន្ធគឺនៅស្រីបងប្អូនម៉ាស៊ីនដៃខ្ញុំគឺ aim មែនទេចឹងពួកមានចំណាប់អារម្មណ៍ជាមួយ Rail 406នេះពួកម៉ែបងប្អូនស្រោតមកតាមរយៈលេខទូរស័ព្ទខ្ញុំ0164525456អញ្ចឹងខ្ញុំមាន Telegram បងប្អូន0164525456អរគុណច្រើនជំរាបលាបាទអរគុណ